ចិត្តទស្សនិកជនជាទីគោរពសូមបន្តមកចាប់រំជាមួយនឹងព័ត៌មានសិល្បៈនៅឯក្រៅប្រទេសវិញម្ដងដែលយើងលើកយកពាក់ព័ន្ធទៅនឹងក្រុមចម្រៀង K-pop នារីល្បីឈ្មោះ Twice បានប្រកាសដឹងថានឹងមានការប្រគំតន្ត្រីនៅខែក្រោយនេះហើយមានការផ្សាយផ្ទាល់នៅក្នុងប្រទេសជប៉ុននេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Korean Herald នៅថ្ងៃទី 6 ខែកុម្ភៈឆ្នាំ 2021 ក្រុមចម្រៀងខេប៉ុបនារីល្បីឈ្មោះ Twice បានប្រកាសដឹងថានឹងមានការប្រគំតន្ត្រីតាមអនឡាញដែលនឹងផ្សាយផ្ទាល់នៅក្នុងប្រទេសជប៉ុននេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Korean Herald នៅថ្ងៃទី 6 ខែកុម្ភៈឆ្នាំ 2021 ការប្រគំតន្ត្រីនេះគឺមានឈ្មោះថា Twice in Wonderland ដែលនឹងផ្សាយផ្ទាល់នៅក្នុងប្រទេសជប៉ុននៅថ្ងៃទី 6 ខែមីនាខាងមុខនេះវេលាម៉ោង 7:00 នាទីល្ងាចដែលសហការផ្សាយផ្ទាល់ជាមួយនឹងក្រុមហ៊ុន ទូរស័ព្ទចល័តដ៏ធំនៅជប៉ុនដែលមានឈ្មោះថា NTT Docomo គូចម្រៀងផងដែរថាក្រុមចម្រៀងថ្វាយដែលមានសមាជិក 9 នាក់ត្រូវបានគេដឹងថាមានទាំងជនជាតិកូរ៉េជប៉ុននិងតៃវ៉ាន់ក្រុមចម្រៀងនារីល្បីឈ្មោះមួយនេះត្រូវបានគេដឹងថាមានប្រជាប្រិយភាពមិនចាញ់ក្រុមចម្រៀងដទៃឡើយពោលគឺមានទាំងការគ្រប់គ្រងទាំងក្នុងនិងក្រៅប្រទេសក្រុមចម្រៀងចម្រុះជាតិសាសន៍មួយនេះដំបូងឡើយគ្រោងនឹងរៀបចំការប្រគំតន្ត្រីដោយផ្ទាល់